បាទប្រិយមិត្តទស្សនិកជនឥឡូវនេះមានបងប្រុសមួយរូបបាទគឺបានស្គាល់នារីម្នាក់ហើយក៏បានតាក់ទងគ្នាតាមទូរស័ព្ទអឺសន្យាថាស្រឡាញ់គ្នារួមរស់ជាមួយគ្នាអញ្ចឹងណាប្រិយមិត្តទស្សនិកជនហើយក៏ណាត់ជួបគ្នាទៅក្នុងថ្ងៃនេះស្រាប់តែណាត់ជួបគ្នាថ្ងៃហ្នឹងស្រាប់តែខាងស្រីហ្នឹងបាទមិនដឹងថាយ៉ាងម៉េចបាទលួចទូរស័ព្ទគ្នាទៅបាទប្រិយមិត្តទស្សនិកជនឥឡូវ ឆាដំបងខ្ញុំថាខ្ញុំលេងមេដៃខ្ញុំថានិយាយជាសលេងឲ្យគេថាគេឲ្យលុយបានតែថ្ងៃលេងពេញមួយថ្ងៃមកខ្ញុំឲ្យលុយខ្ញុំអត់ដឹងពិតពិតតែខ្ញុំអត់បានចាប់អារម្មណ៍ដឹងគាត់ទៅណាក៏យកទូរស័ព្ទខ្ញុំទៅហើយខ្ញុំទាញទូឆក់យកទូរស័ព្ទគាត់អាចាស់នេះមកកុំអីគាត់យកទៅទាំងពីរខ្ញុំអត់មានអីឲ្យ អញ្ចឹង បន្ទាប់ហើយខ្ញុំទេទៅលេងចូលទូរស័ព្ទស៊ីមខ្ញុំទេក៏លេងចូលទេតាមឆាតលេងចូលលុកខ្ញុំចោលអស់លេង ហើយបាត់ការតាក់ទងពីត្រឹមហ្នឹងមកមក បាទហើយខ្ញុំស្ដាយទូរស័ព្ទខ្ញុំបងខ្ញុំធ្វើការគេប្រាក់ខែ280ខ្ញុំសុំខែហ្នឹងឲ្យបានខែម៉ែពុកខ្ញុំទេឲ្យគាត់ឈឺទៀត ទូរស័ព្ទអីគេបង អឺអាពីទិញឲ្យខ្ចីលុយគេ100,000មកជួបស្រីណាហ្នឹងហើយបាញ់លុយខ្ញុំ50000ទៅពេលហើយខ្ញុំឲ្យលុយ50000ទៅវិញហើយវិញវិញហើយ អញ្ចឹងបាទប្រិយមិត្តទស្សនិកជនឥឡូវនេះមានបងប្រុសមួយរូបបាទគឺបានស្គាល់នារីម្នាក់ហើយក៏បានតាក់ទងគ្នាតាមទូរស័ព្ទអឺសន្យាថាស្រឡាញ់គ្នារួមរស់ជាមួយគ្នាអញ្ចឹងណាប្រិយមិត្តទស្សនិកជនហើយក៏ណាត់ជួបគ្នាទៅក្នុងថ្ងៃនេះស្រាប់តែណាត់ជួបគ្នាថ្ងៃហ្នឹងស្រាប់តែខាងស្រីហ្នឹងបាទមិនដឹងថាយ៉ាងម៉េចបាទលួចទូរស័ព្ទគ្នាទៅបាទប្រិយមិត្តទស្សនិកជនឥឡូវចង់ដឹងរឿងច្បាស់យ៉ាងណាមកជួបគាត់ទាំងអស់គ្នាបាទរឿងរ៉ាវយ៉ាងម៉េចដែរស្គាល់គាត់យ៉ាងម៉េចដែរបានតែគេលួចទូរស័ព្ទបាត់អញ្ចឹង ស្គាល់ដំបូងខ្ញុំស្គាល់គាត់នៅតាមឆាតបង គាត់គាត់តាមឆាត បាទតាម Facebook គាត់ឈ្មោះអី គាត់ឈ្មោះ Facebook គាត់ឈ្មោះសីណា សីណា តែ ឈ្មោះមែនតើ ឈ្មោះគាត់ពិតតែដឹងពិតពិតតែគេហៅសីអូន សីអូន បាទគេសីអូន អឺស្គាល់គ្នាតាមឆាត Facebook ហ្នឹងរយៈពេលប្រហែលដែរ 3ទៅ4 5ថ្ងៃបង 3ទៅ4 5ថ្ងៃទេ បាទ ហើយឆាតយ៉ាងម៉េចយ៉ាងម៉េចបានអឺថ្ងៃហ្នឹងណាត់ជួបគ្នាបាន ឆាតដំបូងខ្ញុំថាខ្ញុំលេងមេដៃខ្ញុំថានិយាយជាសលេងឲ្យគេថាគេឲ្យលុយបានតែថ្ងៃលេងពេញមួយថ្ងៃមកខ្ញុំឲ្យលុយ អញ្ចឹងអញ្ចឹងបងឯងដំបូងនៅណាវិញ ខ្ញុំនៅបូកូធ្វើការបូកូបង ធ្វើការបូកូទេហើយថ្ងៃហ្នឹងក៏សីណាហ្នឹងហៅមកលេងពេញ បាទមកលេងថ្ងៃហ្នឹងបងខ្ញុំចេញតាំងពីព្រលឹមពីព្រឹកពីបូកូមកម្ដងនេះម៉ោង12បង ហើយមកជួបសីណាហ្នឹងជួបនៅណាវិញ ជួបនៅទៅមុខធនាគារកាណាយ៉ានេះ វិញស្រេងណា បាទវិញស្រី ជួបហើយបន្ទាប់មកយ៉ាងម៉េចទៀត និយាយមួយហើយអីហើយហូបគេធំបោមគ្នាហើយហើយគេថាងំទៅមើលកៅអៅនិយាយកៅអៅទៅហើយអត់មានលុយអីគេគេថាទៅដូរលុយដូរលុយហើយយកខ្ចីទូរស័ព្ទទូរស័ព្ទហើយខ្ញុំថាខ្ញុំអត់សូវទុកចិត្តខ្ញុំដើរតាមគាត់ថាយកមិនដំបងយកម៉ូតូទៅទុកថាយកឲ្យមិញតែខ្ញុំអត់ដឹងពិតពិតតែខ្ញុំអត់បានចាប់អារម្មណ៍ដឹងគាត់ទៅណាក៏យកទូរស័ព្ទខ្ញុំទៅហើយខ្ញុំទាញទូឆក់យកទូរស័ព្ទគាត់អាចាស់នេះមកកុំអីគាត់យកទៅទាំងពីរខ្ញុំអត់មានអីឲ្យ អញ្ចឹងពេលដែលគាត់ទាញទូរស័ព្ទយើងទៅយើងឆក់យកមកវិញគាត់រត់ហ្មង គាត់ទៅដើរទៅហើយគេថាចាំដឹងហើយចាំហើយខ្ញុំចាំបាត់ខ្ញុំទេទៅដំបងលេងខ្ញុំទេចូល លុក account ចោលហើយហ្នឹង បាទគាត់លុកខ្ញុំចោលហើយបង ហ្នឹងមែន account ហ្នឹង ហ្នឹងហើយបាទ account ហ្នឹងបង តែទៅខាងនេះ ហើយបន្ទាប់ពីបាត់ទូរស័ព្ទហើយបន្ទាប់ពីគាត់យកទូរស័ព្ទទៅយ៉ាងម៉េចទៀត បន្ទាប់ហើយខ្ញុំទេទៅលេងចូលទូរស័ព្ទស៊ីមខ្ញុំទេក៏លេងចូលទេតាមឆាតលេងចូលលុកខ្ញុំចោលអស់លេង ហើយបាត់ការតាក់ទងពីត្រឹមហ្នឹងមកមក បាទហើយខ្ញុំស្ដាយទូរស័ព្ទខ្ញុំបងខ្ញុំធ្វើការគេប្រាក់ខែ280ខ្ញុំសុំខែហ្នឹងឲ្យបានខែម៉ែពុកខ្ញុំទេឲ្យគាត់ឈឺទៀត ទូរស័ព្ទអីគេបង អឺ iPhone XS Max បង XS Max បាទទិញមកក្នុងតម្លៃប្រហែលដែរទូរស័ព្ទហ្នឹង 210បងគេចោះឲ្យបាន8រៀល តម្រាំមកសន្សំលុយទិញទូរស័ព្ទហ្នឹងបានត្រូវការរយៈពេលប្រហែលខែបានសំលុយទិញបាន 2ខែបងមួយខែមុនឲ្យម៉ែខែនៅខែទី2ទិញឲ្យខ្ចីលុយគេ100,000មកជួបស្រីណាហ្នឹងហើយបាញ់លុយខ្ញុំ50000ទៅពេលហើយខ្ញុំឲ្យលុយ50000ទៅវិញហើយវិញវិញហើយ អញ្ចឹងបានន័យថាខ្ចីលុយគេ100,000មកជួបទៀត បាទ អញ្ចឹងស្រីណាគាត់បាញ់លុយ50000ដែរ បាទហើយមកដល់មកដល់ហើយធនាគារអឺការអាយ៉ាហ្នឹងខ្ញុំហុចលុយឲ្យ50000វិញ អូ ហើយ ហើយ ទៅពេលខ្ញុំសួរឲ្យថាលុយហ្នឹងហៃចោលអត់ហើយគេថាប៉ុណ្ណឹងគេថាកាក់លុយឯងលុយគេហមយប់សើ3 4 500 មានដឹងថាគេរកស៊ីអីមានសួរហ៎ គេថាគេធ្វើកាំងកាស៊ីណូបងតែមើលទៅដល់ពេលខ្ញុំស្ដាប់សលេងក្នុង Telegram នេះគេដូចមានកាស៊ីណូបងដូចជាស្រីដូចមើលទៅដូចខារ៉ាអូខេមិនអីបងខ្ញុំ ហើយគ្រូសាដឹងនៅរឿងហ្នឹងលើ អឺម៉ែពុកដឹងហើយខ្ញុំអត់មានប្រពន្ធទេ គាត់ស្ដីបន្ទោសហ៎ពេលបាត់ទូរស័ព្ទអញ្ចឹង អឺបាត់ចឹងគាត់ស្ដីបងថាគាត់ថាតម្លៃពីឲ្យជាងគេ នេះថតហ្នឹងណាស្អីណា នឹង Telegram គាត់បង ហើយមានអីផ្ដាំផ្ញើទៅកាន់ស្រីណាហ៎ ខ្ញុំផ្ដាំផ្ញើត្រូវថាខ្ញុំសុំតែទូរស័ព្ទខ្ញុំវិញឯងស្រីណាស្រីឈ្មោះដែលពិតមិនដឹងពិតទេឈ្មោះស្រីអូនគេហៅស្រីអូនហ្នឹង អញ្ចឹង ឈ្មោះពីរមួយឈ្មោះ Facebook ឈ្មោះស្រីណាហើយពីរគេហៅស្រីធ្វើការខ្ញុំមិនដឹងឮគេហៅស្រីអូនទេបង មានអីផ្ដាំផ្ញើទៅគាត់បន្ថែមដែលបោកទឹកចិត្តបោកស្នេហាហើយចុងក្រោយបោកទាំងទូរស័ព្ទទៀត បាទយកទូរស័ព្ទ iPhone XS Max តម្លៃខ្ញុំទិញ210ងំតែសុំប្រាក់ខែបានទិញធ្វើការទាំងយប់ទាំងថ្ងៃមិនសូវបានសម្រាកដើម្បីរកលុយប្រាក់កម្រៃ ហើយក្នុងបំណងដែលមកជួបនេះគិតថាប្រឹងស្រឡាញ់គាត់យកជាអនាគតឬក៏យ៉ាងម៉េច ខ្ញុំថាខ្ញុំចង់បានគាត់ជាអនាគតព្រោះមើលវ័យគាត់ប្រហែលជា30ក្រាស់ហើយបង គាត់ចាស់ជាងយើងណា បាទខ្ញុំទៅវ័យ29ទេបងតែខ្ញុំដូចចាស់ទៅខ្ញុំចង់ស្ដាំទៅ សៃណា តើពាក្យបោកឈប់បោកគេឈប់បានឈប់ទៅ អឺ វាមិនអាចបោកគេចាយមួយជីវិតទេតែគេតាមតាន់គង់តែថ្ងៃណាភ្លាត់ទេ បាទប្រិមត្តជនបាទ យើងឈប់បានឈប់ទៅរឿងបោកគេហ្នឹងហើយលុយខ្ញុំនៅក្នុងកង់នេះគេបាញ់ឲ្យ80000ទៀត លុយក្នុងកុងហ្នឹងមានប្រមាណទាំងអស់ សរុបទាំងអស់80000ដុល្លារ2រៀលបង អូបាទប្រិមត្តជនបាទអឺខំឡើងមកពីកំពតបាទមកជួបស្រីណា ដែលទើបតែស្គាល់គ្នាបាន4 5ថ្ងៃបាទសន្យាថានឹងស្រឡាញ់គ្នាប្រិមត្តជនហើយស្រីណាហ្នឹងគាត់បាញ់លុយឲ្យ50000ទៀតធ្វើសហុយជិះឡានមកភ្នំពេញហើយប្អូននេះគាត់ខ្ចីលុយគេ100000ទៀតបាទមកជួបស្រីណានឹកឃើញថាស្រឡាញ់ណាខំប្រឹងបាទកាត់គេកាត់ខ្មាស់ខ្ចីលុយគេមកជួបស្រីណាបាទមានក្នុងខ្លួនមានទាំង10មានតែ150,000ហ្នឹងទេទាំងលុយក្នុងកង់80000ទៀតមែនទេ បាទ ជីថាស្អាប់មិនខ្វះលុយគេ3000 បាទហើយឥឡូវជីផាសស្អាប់មកកាន់កន្លែងអ្នកសារព័ត៌មាននេះខ្វះលុយ3000រៀលទៀតប្រិយមិត្តជនហើយស្រាប់តែមកហ្នឹងស្រីណាហ្នឹងគេធ្វើដូចឲ្យទុកចិត្តអញ្ចឹងបាទនាំទៅទិញខោអាវទិញអីចុងក្រោយលេងយកទូរស័ព្ទគ្នាទៅបាត់បាទចេះសំណាងបាទកញ្ឆក់បានទូរស័ព្ទស្រីណាអាកញ្ចាស់នេះមកមួយវិញបាទប្រិយមិត្តជនយើងបាទហើយស្រីណាគាត់ប្រាប់ថាគាត់រកបានមួយយប់3 400ដុល្លារហេតុអីបានមកបោកទូរស័ព្ទគ្នាបាទដែលគ្នាខំប្រឹងស្រឡាញ់ខំប្រឹងកាត់គេកាត់ខ្មាស់មកជួបអញ្ចឹងទេស្រីណា ផ្ដាំទៅសៃណាបើសៃណាបានឃើញសូមសៃណាយកទូរស័ព្ទមកឲ្យប្អូននេះវិញផងបាទគាត់អត់មានចង់បានអីទេគាត់ចង់បានតែទូរស័ព្ទគាត់វិញទៅឲ្យទូរស័ព្ទនេះគាត់ទុកឲ្យវិញ បាទ បើយកមកឲ្យគាត់វិញគាត់ឲ្យទូរស័ព្ទនេះទៅវិញហើយយើងចាប់គ្នាត្រឹមហ្នឹងទៅ ចប់គ្នាទៅ បាទហើយបើសិនជាមិនឲ្យគាត់វិញទេគាត់នឹងធ្វើតាមច្បាប់ដាក់ពាក្យបណ្ដឹងហើយទៅកាន់សមត្ថកិច្ចហើយ ពុកបាត់ហេងស្អីអូ ឈ្មោះពុតហេងសេអូណា បាទ ហ្នឹងហើយ បាទហើយ អេអេគាត់ គ្នាខំប្រឹងសំលុយប្រាក់ខែ250ដុល្លារតម្រាំតែទិញបានទូរស័ព្ទ iPhone XS Max នេះមួយគ្រឿងគឺត្រូវការប្រើរយៈពេល2ខែតម្រាំតែបានរបស់ល្អប្រងគេតាមពិតទៅ XS Max ក្នុងរដូវរយៈពេលនេះក្នុងសម័យកាលនេះវាមិនទំនើបអីទេប្រិយមិត្តជនបាទតែគ្រាន់ថាវាអាចប្រើបានបាទគេគេចេញដល់16 17 Pro Max ហើយ XS Max នេះវាមានអីទំនើបទេបាទគ្រាន់តែគ្នាអ្នកអត់គ្នាអ្នកខំប្រឹងធ្វើការវាច្រើនណាស់បាទសម្រាប់គ្នាអញ្ចឹងសេនាគួរតែយកយល់ទឹកចិត្តគ្នាផងបាទបើសិនជាមិនស្រឡាញ់ទេកុំយកទូរស័ព្ទគ្នាអីបាទ បាទ យកមកឲ្យគ្នាវិញមកបាទហើយចប់គ្នាត្រឹមហ្នឹងទៅបាទប្រិយមិត្តជនបាទអរគុណណាស់បាទហើយបានអីទៅស្រុកវិញ អត់មានលុយទេបងអញ្ចឹងបើបងប្អូនណាខ្ញុំសុំថវិកាតិចតួចបានបើបងប្អូនណាចង់ជួយថវិកាខ្ញុំបានជិះឡានទៅវិញស្អែកតាក់ទងតាមលេខទូរស័ព្ទ0 97 61 81 883បង0 097 61 81 883បងបើបងប្អូនណាជួយថវិកាតិចតួចខ្ញុំដើម្បីសុំលុយ សុំតែមកស្រួយឡានណា ស្រួយឡានទៅស្អែកទេបង បាទប្រិយមិត្តជនបើបងប្អូនបានឃើញហើយបើមានចិត្តអាណិតទៅដល់បងប្រុស ខ្ញុំទៅ អាច ធ្វើការរលុយឲ្យពុកម្ដាយខ្ញុំវិញ ជួយគាត់បានខ្លះក៏អាចជួយបានទៅណាប្រិយមិត្តជនយើងណាបាទពីព្រោះអឺថាវិការក្នុងការជិះលុយជិះឡានទៅវិញនេះវាអត់ច្រើនទេបាទយ៉ាងច្រើនតែ3 4ម៉ឺននេះទេគ្រាន់ហើយបាទប្រិយមិត្តជនយើងហើយដូចទូរស័ព្ទគាត់ប្រាប់អញ្ចឹងបាទតាក់ទងទៅគាត់បានណាប្រិយមិត្តជនយើងបាទអរគុណណាបាទ អរគុណច្រើន ខំថានឹងជួបស្នេហាពិតនៅពលឹកក្រោយទៀតណាកុំឲ្យជួបស្នេហាបោកប្រាស់ទាំងទូរស័ព្ទអញ្ចឹងទៀតបាទអរគុណ។